បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទខ្ញុំបាទសិដ្ឋាបាទដែលជាប្រធានផ្នែកទីផ្សារនៅក្រុមហ៊ុន KSL ហើយថ្ងៃនេះខ្ញុំមានកិត្តិយសណាស់បាទសូមធ្វើការបង្ហាញនៅគម្រោងថ្មីរបស់ក្រុមហ៊ុន KSL បាទដែលមានទីតាំងស្ថិតនៅក្បែររោងចក្របាទតំបន់អភិវឌ្ឍន៍ផ្សារសាលារៀនមន្ទីរពេទ្យបាទហើយជាពិសេសទៅទៀតនោះគឺក្រុមហ៊ុនមានការបង់រំលោះបាទដែលអាចមានការប្រាក់បាទទំហំដីគឺក្បាល5ជម្រៅ20ដែលក្នុងលោគម្រោងរបស់យើងគឺមានធ្វើផ្លូវបេតុងចូលបាទទំហំ10ម៉ែត្របាទ12ម៉ែត្របាទទៅតាមគម្រោងមួយមួយបាទអញ្ចឹងតម្លៃត្រឹមតែ2989ដុល្លាររហូតដល់7889ដុល្លារលោកអ្នកនឹងទទួលបានដីប្លង់រឹងស្របច្បាប់បាទជាពិសេសគឺក្រុមហ៊ុនមានការចុះបញ្ជីពាណិជ្ជកម្មត្រឹមត្រូវមានសំសិទ្ធនិងអាជ្ញាប័ណ្ណពុះឡូត្រឹមត្រូវបាទជារួមទៅគឺប្រកបទៅដោយសុវត្ថិភាពជូនបងប្អូនបាទអញ្ចឹងហើយបើសិនជាបងប្អូនចាប់អារម្មណ៍ចង់បានដីធ្វើជាផ្ទះជួលធ្វើជាឃ្លាំងឬក៏លំនៅឋានសម្រាប់ហូស៊ីប្រកបរបរជីវកម្មបងប្អូនធ្វើការតំណែងតំណងមកកាន់នៃទូរស័ព្ទខាងលើបាទហ្នឹងហើយយើងនឹងធ្វើការបង្ហាញនៅគម្រោងចាក់ស្ដែងនឹងផ្ដល់ព័ត៌មានលម្អិតជូនបាទអូខេសូមអនុញ្ញាតគោរពជំរាបលាអរគុណច្រើន